มวยบาดได้ทีนี้บาการประกวดเชียนโจมดาวตักตีมวยสังหารเมียนสายกระบัดปีให้ก็จ้องปังสายกระบัดตีไปปาจีนเปอร์เซ็นต์นี่คือจ้องยนต์ตักกระบายสายกระบัดระบอาติเตปสายกระบัดตรากันจังเนี่ยโอ้ยจับเชิงบางเกียร์ประตูระบบาการิปังสลักติมสรมดองดอสรมกันได้ช่วงจังปังสายกระบัดโมเย่ปากกระบายพิเศษโดยทีเดียวปากกระบายพิเศษโดยทีเดียวสำเร็จมวยเตียนมาบ้างบาดดูมันเนี่ยมาดองบาดแทะตอลมวยระบบาดดิมสรมบาดปิสังหะประตูดาโจบาสังหะบาดไฟกบันดาเลมนพลวดโจไกกบันไดกินในตาสัตสเปียระบบกินได้คือขนมการดาโจบาดาโจบาดตอดเชิงกราวระบบสังหะบาดจะเชิงกราวมันเนี่ยมวยบาสรมทอยเต็งตอดเชิงกราวระบบปิสังหะบาดตอดเชิงกราวจะมาต่อเตียนจะเชิงกราวเมียนเตยเมียนเมาบาสัตเนี่ยละอไตโดยขึ้นกับบันไดประดามในนิติดำบงนี่คือดับจีเหียมตอดเชิงกราวสันบาดาโจสำลังรกเมื่อจำนวนจะหลอกโกได้บาดเดพลาเซช่วยสตัมบาเมียนเตยเมียนเมาจะมาต่อเตียนตัวสตัมอยากจับเชิงบาระบบสรมบากัดประดูลบาดอดเจียปัญหาเตบาดเอาไก่ประดูลให้กราวลายบาดาโจเพียตลมวยระบบสังหะบาดจะเชิงกราวสตัมระบบสิงหะตอดเชิงกราวมวยเตียนบาดเชิงกราวช่วยซองไประบบสรมบาดลูกกระดับไตสตัมตาตรังบาดเนี่ยตั้งปีกระดับเซตแต่ละออไตโดยที่นี่อายาสตูโจนเนี่ยบอชอช่วยตัวสตัมบาตอดช่วยตอดสตัมมาวิ่งเตยเมาบาเตยจะบรรดาเตียนดาโจลูกกระดับไตสตัมบาเรียนกับประหยัดประหยัดในคดีรักษาตาจิกาประกวดสำคัญบาจะเชิงกราวระบบาปิดสังหะบากระดับไตดาโจมันเนี่ยมวยบาตอดช่วยระบบสรมบาดิมสรมทั้งนั้นในโลกปกบาคือปองประดิมสรัดก็มาเอาตั้งแต่ดาโจแทะตลบาสังหะดาโจบาดาโจได้เพียบจัดจ้องประหยัดประหยัดเรียงคล้วนบาสำลังเมินหมกเหนียอดตอนเจงอภเตตอดสนามจับเชิงบ้านเนี่ยตอดเชิงกราวมาวิ่งบาเมียนเตยเมียนเมามันเนี่ยตาหลือมันเนี่ยตอดกราวบาลุกนักไตช่วยสนามยาบาพยกโจปีได้บาสังหะซองสนามมาวิ่งสรมแทะตลจับเชิงบ้านกับบันไดแทะกัดจังหวะบานสละอ้อโดยกันเนี่ยดาโจได้จะเชิงกราวระบบสรมบากำลังสู้กันเตรียมปิงล้อโดยกันเนี่ยตอดเชิงกราวระบบสังหะกระดับไตช่วยสนามยาบำรุงตัดจับกับบันไดรุ่นเจงบาอดโจจับตีบากูนี่พี่ปีประเจ้าละอ้อโดยกันเนี่ยบาพี่ปีประเจ้าละอ้อโดยกันเนี่ยกับบนตารินอับตอดช่วยจะเชิงกราวสนามมาวิ่งรอสังหะกระดับไตช่วยสนามระบบสรมบาตอดกัดระบบสรมจะเชิงกราวปายาบาสังหะดาวโจเรียนดักจำพรแต่จะเชิงกราวมวยระบบสรมลูกกระดับไตปากดาวโจเตยสิงหะดาวโจปากกระดับไตช่วยสนามซ้อมมวยระบบสรมปอชงโจจับเลิกตีมวยบาโจจับเลิกตีมวยในขนมดำตักในขนมจงตักตีมวยปากจีเยี่ยมกลางปากกลางเจริญเชิงเซ่บาไทยการประกวดนี่คือกระพงตาจูจัดบองโกนยังตัวสนาบาในขนมบาบันดาลสังคมด้วยจัดมาโรยเคบาจัดมาโรยเคบองโกนยังโจรุมจุยเสียบดาวเดียนตีมวยบาจับตักตีมวยบองโกนยังบากระพงตาตัวสนาเนี่ยเกดรากันคนขมายกูดันดามใส่กระวัดตักตีปีบ่าเอาคนชนะกูแต่น้ำใส่กระบะตัวเงิน50 กิโลกรัมตักตีปีเจอเอาโจเชื่อมต่อบ่าดาวโจปีไปสังหะตอดกับโกจิงกรัมบ่าเดินตามไปสังหะตัดสนามโซ่ช่วยไม่เล่นปีเดิมสรมช่วยสนามเตอร์เชื่อมต่อทีมบ่าปีไปสังหะตัดช่วยโจกันตะกอนปีเดิมสรมบ่าครูโตจุมันประการิบังสลักเดินตามให้ตักตีปีนี้บ่าจับประดามดาตามปีครูโตไปสังหะเดินตามบ่าไก่ช่วยปีเดิมสรมบ่าลูกช่วยแถมสนามโจช่วยบนไอเป็นบ่าปีบาดเดิมสมบาดจะจุกการล้อนัดดาวโจจะมาต่อเทียนปีเป็นสังหะตอดกับโกลเพลินการลูกช่วยไม่ได้บาดกับโกลเชิงกระรอมปีเป็นสังหะแต่จนตัวเรียเมียบาเรียบันไดเมียโจดอจเตบาตอดสนามจะมาต่อเทียนปีสรมตอดช่วยบาดจนตัวเชิงกระรอมบาปีสรมแทะใจมันเตสันบาสังหะในแต่มาต่อดาวโจลูกช่วยแน่ทวายประกาศแถมช่วยมาปีเดิมสรมนอเซ่บาช่วยปีดาวโจเป็นปีสรมบาดาวสนามตรองโจเป็นด้วยคะแนนเป็นสังหะจะจุกช่วยกัดมาแถมสนามปีเดิมสรมตอดสนาม2 วันปีเป็นสังหะพโดกระดับได้ช่วยสนามบาบดดาวโจพโดได้คะแนนสารนาแต่ปีนี้บายังเมื่อใส่ก็สาดบาอาวุธในกาเวก็ถึงวันบาให้ก็เจนชวะจอมโกได้ด้วยคะแนนตอดกับโกเชิงกรามเชื่อมต่อเต็มปีเดิมสรมดาวโจโตได้เป็นสันติปลาเซลูกสนามพุทธปีครูโตเป็นสังหะช่วยแถมสนามอัตราก็ได้เตกับโกเชิงกรามปีสรมแถมสนามจะจุกสนามปีเป็นสังหะช่วยสนามเป็นสังหะ2-3 วันปีเดิมสรมบรรดาเคียงบาทวายประกาศช่วยอัตราเตในสนามดาวโจเป็นพุทธปีบาสังหะ2-3 วันโจเป็นในคะแนนปีสรมช่วยสนามช่วยไปบนได้บาปีเป็นสังหะบาช่วยสนามโจไปได้ตบกับโกเชิงกรามปีบาเดิมสรมเดินตามปีครูโตบา2 ตัวปีประกาศบังสลัก
បាទចាក់ជួឆ្វេងពីដើមត្រង់តែមួយដៃឆ្វេងជាបន្តទៀតពីបាទសង្ហាលោតពូកែងហើយក៏សំលេងហូខ្លាំងទាំងអស់គ្នាបាទបាត់ជាស្រស់ស្អាតបាទសម្រាប់អ្នកទាំងពីរដើរចូលស្ដាំដល់ត្រង់ពីពេជ្រសង្ហាធាក់ចេញមកវិញពីឌីមស្រមឆ្វេងបាទញ៉ោះឆ្វេងពីស្រមបាទដេញតាមជាបន្តទៀតពីគ្រូតូចពេជ្រសង្ហាធ្វើការរិចបាំងស្លឹកដកថយបន្តិចបន្តដេញតាមពីបាទសង្ហាស្ដាំបាទឆ្វេងស្ដាំ3 4ដៃពីពេជ្រសង្ហាបាទចូលចាប់គ្រារុញបន្ទប់សង្វៀនជង្គង់ស្ដាំពីសង្ហាលោកអញ្ញាកដាកបាទចាប់ញែកអ្នកទាំងពីរទាញមកកដាសង្វេនធ្វើការប្រកួតជាបន្តទៀតបន្តដើរចូលពីគ្រូតូចពេជ្រសង្ហាកាប់គោលជើងក្រោមបាទលោកស្រាំមកវិញពីឌីមសរំចាក់ជង្គង់កាត់ឆ្វេងពីឌីមសរំសក់មកដៃស្រាំចូលពេញផ្ទៃមកពីពេជ្រសង្ហាធាក់ស្រាំជាបន្តទៀតពីពេជ្រសង្ហាដើរចូលធាក់ស្រាំពីពេជ្រសង្ហានៅតែបន្តដើរចូលលោកឆ្វេងដែរសក់ឆ្វេងទៅវិញពីឌីមសរំសង្ហាបន្តដេញតាមដើរចូលទាត់កាប់គោលជើងក្រោមពីពេជ្រសង្ហាបុកកែងស្រាំពីសង្ហារុញចេញបន្តិចសិនមកពីឌីមសរំបាត់កែងឆ្វេងអត់ដល់គោលដៅទេចូលចាប់គ្រារុះកែងឆ្វេងពីខាងក្នុងមកវិញអត់ដល់គោលដៅទៅគ្រាពីឌីមសរំដើរត្រង់ចូលពេញម្នាក់ម្ដាយទៅគ្រាម្នាក់ឆ្វេងម្នាក់ស្រាំបន្តដើរចូលហើយក៏ថយដើម្បីរយឡើងវិញបាទឆ្វេងស្រាំពីពេជ្រសង្ហាបាទលោកស្រាំពីឌីមសរំធាក់ស្រាំចេញវិញពីពេជ្រសង្ហាដើរចូលវិញស្ដាំសងឆ្វេងមកវិញដូចគ្នាចាក់ជង្គង់ស្ដាំពីសង្ហាក្រាញរុះកែងឆ្វេងពីឌីមសរំឆ្វេងពីសង្ហាឆ្វេងសងមកវិញពីឌីមសរំចាក់ជង្គង់ស្ដាំពីសង្ហាកាច់ឲ្យចូលទៅតែព្រមបាទក៏ចប់ទឹកទី2បាទការទី3 Dragon គុណខ្មែរគូដណ្ដើមខ្សែក្រវ៉ាត់ទឹកទី3 ទឹកទី3ចូលមកដល់ 114K កំពុងតែទស្សនាការប្រកួតរបស់កីឡាករវ័យក្មេងទាំងពីរនេះដើរចូលបាត់ទម្រង់ឬក៏រក្សាក្បាច់ដដែលទេរបស់សង្ហាដើរចូលជាបន្តទាត់បានម្នាក់មួយជើងដើរចូលជាបន្តសង្ហាទាត់ជើងក្រោមសិនទាត់ជើងក្រោមដកវិញលូកឲ្យឆ្វេងហើយដើរចូលពីសង្ហាជាបន្តសរុបទល់ដៃមួយសិនលូកឲ្យឆ្វេងដល់បាត់កែងពីសរុបមួយឆក់កែងមួយសិនក៏ថយមកវិញសង្ហាដើរចូលជាបន្តទាត់លើមួយទាត់ក្រោមសងមកវិញពីឌឹមសរុបដើរចូលបោះជង្គង់ឆ្ងាយមួយកាយទៅពីនៅចេញមកពុកលូកចូលអាស្ដាប់មួយពីសង្ហាលូកចូលឆ្វេងថែមស្ដាប់ចលោមកវិញទាត់ជើងក្រោមមួយពីសង្ហាធាក់ចេញមួយពីសរុបទៀតប្រហែល1ម៉ាត់កន្លះដើរចូលជាបន្តមើលទាត់កាត់ជើងក្រោមឆក់លើស្ដាប់ពីសង្ហាបាទឆក់លើឲ្យធាក់ចេញមួយលូកចូលស្ដាំសង្ហាសងស្ដាប់មកវិញសរុបថយបន្តិចម្ដងបាយជុំពួតទឹកមួយឆក់លើពីសង្ហាដេញតាមបត់ស្នែកក្បីពួតទឹកចាប់អោបចាប់គ្រាចាក់ជង្គង់ទល់មួយជង្គង់របស់សង្ហាជង្គង់សរុបជង្គង់សង្ហាជង្គង់សរុបអ្នកបានតែអញ្ញាកដាលញ៉ែទៅគូជាសភាពញ៉ែឲ្យបន្តការប្រកួតជាថ្មីម្ដងទៀតសង្ហានៅតែបន្តការដើរចូលយុទ្ធសាស្ត្ររបស់សង្ហាជាយូរបាយជុំពួតទឹកមួយណាឆក់បណ្ដៃឆក់មកតង់ល្អមែនតែស្ដាប់មួយទៀតតត់កាត់ពីសរុបតត់កាត់ឲ្យសង្ហាបាយជុំពួតទឹកពីដៃវាយលើមកបណ្ដៃថយមកតិចតត់កាត់លើវិញពីសរុបលុះចូលស្ដាប់ពីសង្ហាបាយជុំពួតទឹកពីដៃសរុបឆាក់ចេញមករត់ទីទួលសុវត្ថិភាពមែនតែសិនឆក់ស្ដាប់ពីសង្ហាដើរចូលជាបន្តស្ដាប់មួយទៀតរបស់សង្ហាធាក់ចូលបាត់ជើងអរិយមួយសរុបក៏មិនទាន់កិច្ចខ្លាំងដែរតត់កាត់ជើងក្រោមមួយដើរចេញលុះស្ដាប់សង្ហាជាយាមវាយលើសរុបវាយកាត់សរុបលុះស្ដាប់ទៅវិញសង្ហាវិញវល់បានតិចដើរចូលជាបន្តបាទរក្សាយុទ្ធសាស្ត្របានល្អមែនតែស្ដាប់របស់សង្ហាដើរចូលទៀតសរុបថយធាក់ចេញមួយវិញសរុបបាទលុះចូលមកដៃឆ្វេងរបស់សរុបតែសង្ហាវាយស្ដាំទៅវិញក៏ដើមទ្រូងថយមកតែសិនសង្ហាក៏មិនទាន់ប្រើកម្លាំងអស់ដែរព្រោះសល់2ទឹកបន្ថែមទៀតបច្ចាក់ខ្សែក្រវ៉ាត់ប្រកាសណាថានឹងឈ្នះនឹងអ្នកខ្លាំងនៅលើសង្វៀនពិតប្រកបធាក់ចេញមួយពីសរុបធាក់សងពីសង្ហាលូកចូលមកសង្ហាដើរចូលជាបន្តហើយជួយសង្ហាឲ្យថែមស្ដាប់មួយទៀតរបស់សង្ហាហើយទាត់កាត់គ្រឿនកមួយវាយចូលពួតទឹកពីសង្ហាបាទតែតម្រៃ5ការគេហៅថាសោយពីក្រោមណារបស់សរុបសង្ហាចាប់អោបជាប់ចាក់ជង្គង់ពីសរុបជង្គង់សង្ហាជង្គង់សរុបមកជង្គង់សង្ហាចាប់ទាញបាទលោកគ្រូជាសភាពរួចបបទៅនឹងខ្សែរេញទាញត្រឡប់មកវិញមកកណ្ដាលថាបន្តការប្រកួតទៀតដើរចូលលូកឲ្យស្ដាប់មួយពីសង្ហាលូកស្ដាប់ឲ្យដើរទល់ដៃវត្តបានពីដៃអីយ៉ារៀងត្រិតបានតិចសង្ហាដេញតាមជាបន្តដេញវាយចូលពួតទឹកបាទជឿយើងបោះជង្គង់កាត់លូកចូលធាក់ចេញមួយពីសរុបហើយសង្ហាដើរចូលជាបន្តទៀតដើរមួយធ្លាប់សឹមដោយពាក្យចាស់ថាមួយធ្លាប់គេថាកុំបំបល់ក្រែមមកដល់ដូចថាលូកចូលឲ្យវាយម្នាក់ម្ដាយហើយដើរចូលពីសង្ហាម្នាក់ម្ដាយទៀតចាប់អោបជាប់ចាក់ជង្គង់ពីសង្ហាជង្គង់សរុបជង្គង់សង្ហាចាប់តែផ្ទាស់ជើងក្រោមតែអត់ដួលសង្ហាលូកចូលឲ្យស្ដាប់មួយញាក់ស្ដាំញាក់ឆ្វេងទាត់កាត់ជើងក្រោមសរុបវាយកាត់លើក៏លូកឲ្យស្ដាំប្រូពីដៃដូចគ្នាពីសរុបឲ្យសង្ហាយល់ឆ្វេងដើរតាមសរុបគៀមលោតតាមចង្វាក់ភ្លេងគុណខ្មែរបាទអញ្ញាកដាថាបុកសង្ហាជូតមាត់សិនថាផ្អែមណាបាទផ្អែមដូច Dragon គុណខ្មែរអញ្ចឹងបាទនៅលូកចូលពីដៃចាប់វាចាក់ជង្គង់មួយពីសរុបជង្គង់របស់សង្ហាជង្គង់សរុបជង្គង់សង្ហាអញ្ញាកដាញ៉ៃសិនបាទវិនាទីចុងក្រោយនៅក្នុងទឹកទី3ដូចជាតំណងដែរគូនេះដើម្បី 5 ការមួយវត្តស្ដេចក្បែរឲ្យលើធាក់ចេញមួយពីសរុបនៅលូកចូលម្ដាយទៀតថែម2ដៃទៀតពីសង្ហាចាប់ទឹកល្មមបាទកំបីព្រៃលើកសង្ហាឡើងបាទគឺថាសោតចេញ4បាទអរគុណណាស់ចប់ទឹកទី4បាទសូមសំលេងជូនកីឡាករទាំងពីរមួយទៀតបងប្អូនបាទគូ
4 ទឹករំលងផុតទៅបាទគឺយុទ្ធសាស្ត្រនៃការប្រកួតមានមួយយ៉ាងម្នាក់នៅសល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់តើគូនេះនរណាស័ក្តិសមជាម្ចាស់ខ្សែក្រវ៉ាត់ Dragon គុណខ្មែរបាទក្រហមឬខៀវបាទក្រហមឬខៀវបើគិតថាក្រហមសុំសម្លេងមួយជុំគិតថាខៀវបាទទស្សនារូបភាពយើងបង្ហាញជូនត្រង់នេះតើចូលព្យាយាមដេញចូលពីសង្ហាបាទទៅបន្តទៀតចំណុចនេះបាទញាក់មួយពីញាក់ពីលោកកដាប់ដៃឆ្វេងញាក់សងកដាប់ដៃឆ្វេងទៅវិញរបស់សរំបាទសងទៅវិញពលៀមដើរចូលមកដៃស្ដាំរបស់សង្ហាលុកស្ដាំមកវិញពលៀមដូចគ្នារបស់សរំដើរចូលមកដៃឆ្វេងរបស់ឌីមសរំបាទថែមកដាប់ដៃស្ដាំទៅមួយទៀតសង្ហាដេញតាមទៅវិញបាទដេញតាមទៅវិញនេះញាក់មកដៃឆ្វេងរបស់សរំសងកដាប់ដៃស្ដាំរបស់សង្ហាបាទសងហើយក៏បន្តឈានចូលមកដល់ទឹកទី5ជាបន្តអ្នកឲ្យទឹកចេញក្រៅ Dragon គុណខ្មែរគូដណ្ដើមខ្សែក្រវ៉ាត់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទទីបំផុតការប្រកួតបាទឈានចូលមកដល់ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់បាទប៉ះដៃគ្នាស្វាគមន៍មួយសិនបាទដើរចូលជាបន្តបាទពីកីឡាករបាទពេជ្រសង្ហៈទាត់ជើងក្រោមស្ដាំស្វាគមន៍សម្រាប់ដើមទឹកទី5បាទឌឹមសរំបាទទល់បន្តិចសិនបាទឲ្យតែដល់ត្រង់ធាក់កាត់ម្នាក់មួយជើងបាទធាក់កាត់ម្នាក់មួយដូចគ្នាចង្វាក់ស្របចាក់ជើងក្រោមរបស់សរំសង្ហៈដើរចូលលុកមកចាប់មកបានបាទកែងបាទកដាប់ដៃបាទទៅជាបន្តបាទគូនេះគេថាតានតឹងស្វិតស្វាញមែនតើបាទចាក់ជើងក្រោមលុកដាក់ដៃស្ដាំទល់ស្ដាំរបស់បាទសង្ហៈសរំក៏លុកដាក់ដៃត្រង់មកវិញដូចគ្នាមានទៅមានមកជាបន្តទៀតបាទប្រិយមិត្តបាទចែករំលែកជាបន្តទៀតបាទចិត្តបាទជាង 120k សម្រាប់ការទស្សនានៅក្នុងបណ្ដាញសង្គមបាទតលដៃចាក់ជើងក្រោមឆ្វេងរបស់ពេជ្រសង្ហៈបាទសរំនៅត្រឹងត្រឹងរៀងខ្លួនអត់ទាន់ធ្វើអ្វីបាទលគូជាសភាពប្រថាមកចាប់តាមចេញស្ទាបបន្តទៀតបាទរឿងចិត្តចង់ប្រយ័ត្នប្រយែងដូចគ្នាដោយសារតែឈានចូលមកដល់ទឹកទី5ហើយបាទអាយ៉ាទឹកនេះដូចជាសរំចង់ដើរចូលវិញម្ដងបាទចលនានៅក្នុងការប្រកួតគុណខ្មែរតាមវេយ្យាករណ៍បាទមានថយមានចូលបាទតាមបំលាស់ទីបាទកណាត់ដៃស្ដាំរបស់សង្ហៈបាទទាត់ឆ្វេងរបស់សរំកណាត់ដៃស្ដាំរបស់សង្ហៈបាទនៅតែមានទៅមានមកដូចគ្នាណាឥឡូវនេះកំពុងតែសម្លឹងមើលស្ទុះចូលរបស់សង្ហៈចាប់បានបាទផ្ទះជង្គង់ជ្រែងជង្គង់កាច់ពវល់ទៅមកបាទធ្វើអ្វីអត់បានទេលោកអញ្ញាកដាចាប់បំបែកតែម្ដងបាទពាក់កណ្ដាលផ្លូវហើយនៅក្នុងទឹកទី5អូយបាទគូជួចិត្តបាទនេះបាទពេលវេលាហើយអ្វីក៏រំលងផុតទៅលឿនម្លេះដើរចូលទៅរបស់សង្ហៈដើរចូលបាទកណ្ដាប់ដៃដើរត្រង់រៀងខ្លួនបាទព្យាយាមឆក់មិនដៃសិនបាទអីចាបាទរៀងចង់លបូតអាគុំចុះក្រោមអត់អីទេរូតឡើងលើទៅវិញបាទកណ្ដាប់ដៃម្នាក់មួយបាទសង្ហៈនៅតែបន្តឆន្ទៈក្នុងការដើរចូលឲ្យចូលទាត់ឆ្វេងរបស់សរំបាទសរំបាត់ដោអង្គមកបែកឆ្វេងឆ្វេងហើយក៏បែកមកអង្គស្ដាំមកវិញបាទចាក់ជើងក្រោមរបស់សរំសង្ហៈគៀដៃឆ្វេងមិនតិចណែសង្ហៈថាបាទដើរចូលមកវិញមកអាចចាក់ក្តាប់ដៃម្នាក់មួយបាទចូលណែនបងប្អូនយើងសុំសម្លេងមួយទៀតអូយបាទបងប្អូនយើងបាទហូកាន់តែខ្លាំងកីឡាករកាន់តែមានកម្លាំងចិត្តក្នុងដើរចូលទាត់ជើងក្រោមម្នាក់មួយចូលគល់ផ្លូវបាទកណ្ដាប់ដៃរបស់សង្ហៈទាត់ឆ្វេងសរំញាក់មិនតិចសិនសរំអត់ទាន់ចេញអាវុធសង្ហៈក៏ដូចគ្នាសង្ហៈបាទព្យាយាមញាក់ជើងស្ដាំបំផន់ស្មារតីបាទហើយតែចង្វាក់ធាក់ដូចទាត់ដូចធាក់ស្ទុះចូលកណ្ដាប់ដៃដល់ត្រង់មួយហើយក៏ទាត់ឆ្វេងបាទសរំដើរចូលមកវិញតិចសរំដើរចូលមកវិញតិចដោយប្រកបដោយភាពបាទមើងម៉ាត់នឹងចិត្តចង់បាទជង្គង់ញាត់ស្មេដូចគ្នាសៃទៅសៃមកលោកអញ្ញាកដាចាប់បំបែកបាទចិត្តចប់ទឹកទី5ហើយបាទលោកអញ្ញាកដាលគ្រូជ្រាបសភាពបន្តការប្រកួតកណ្ដាប់ដៃម្នាក់មួយចូលគល់កចាប់អោបជាប់បាក់កណ្ដាប់ដៃដល់ត្រង់បាទសរុបដើរចូលសង្ហៈថយមកវិញតិចសម្រាប់ចុងទឹកកណ្ដាប់ដៃដល់ត្រង់មួយរបស់បាទសង្ហៈបោកគ្នាម្នាក់ម្ដាយច្រកពងបាទរុញចេញដូចគ្នាកាត់កែងមួយរបស់បាទឌឹមសរំសង្ហៈចូលចាប់អោបជាប់បាទចប់ទឹកទី5បាទទីបំផុតអ្នកទាំងពីរតស៊ូគ្នាពេញ5ទឹកប្រហាក់ប្រហែលគ្នាបាទតែលទ្ធផលយ៉ាងណានោះបាទពុកម៉ែបងប្អូននឹងបានជ្រាបយ៉ាងណាសាកសួរបងប្អូនដែលកំពុងតែទស្សនាផ្ទាល់គូនេះអ្នកណាជាម្ចាស់ខ្សែក្រវិលក្រហមឬខៀវបាទបើសិនជាគិតសុំសម្លេងមួយបាទការគ្រប់គ្រងរបស់ពុកម៉ែបងប្អូនទោះបីជាប្រកួតពេញ5ទឹករួចរាល់ការគ្រប់គ្រងនៅតែប្រហាក់ប្រហែលគ្នាបាទអរគុណច្រើននេះយើងទស្សនារូបភាពជាយើងបង្ហាញជូនបាទដើរចូលទៅបាទគៀសឃុំទម្លាក់បន្តិចរបស់បាទសង្ហៈលុកកណ្ដាប់ដៃស្ដាំបាទបន្តទៅពីស្ដាំហើយដើរចូលទៅជាបន្តទៀត
បាទជាយាមញាក់មិនតិចបាក់កណ្ដាប់ដៃបាទដូរគ្នាម្នាក់មួយដូរគ្នាម្នាក់មួយហើយក៏ទៅជាបន្តទៀតបាក់កណ្ដាប់ដៃរបស់សរុំជង្គង់របស់សង្ហៈបាទហើយជង្គង់ស្របគ្នាម្នាក់មួយដូចគ្នាជាបន្តទៀតបាទកាត់ចូលមកប្លង់ត្រង់នេះជាបន្តប្លង់ត្រង់នេះបាក់កណ្ដាប់ដៃចូលគល់កមួយបាទចាប់ទាញពពោបាទអរគុណច្រើនបាទសូមប្រកល់ភារៈនេះជូនទៅដល់គណៈកម្មការបច្ចេកទេស ចាសសូមអរគុណតាមរយៈការប្រកួតពេញចំនួន5ទឹកជ័យជំនះបានទៅលើកីឡាករបង្គោលខៀវទីមសារ៉មឈ្នះកីឡាករបង្គោលក្រហមដោយបន្ទូ បាទអរគុណបាទដូច្នេះគឺបាទបន្ទុកបានទៅលើកីឡាករបង្គោលខៀវ